Suicide, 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 suicide. Yeah, boy. But suicide is not a joke. She grew up. So to say. DARO gaming. Chung, no, no, with only like a song, suicide, they call six shoes, which you throw and something. She grew up. So to say. So to say. DARO gaming, thank you, DARO gaming. Chung, thank you, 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 thank ស្ដាយរមឈីគាវ៉ាឈូតផ្កានេះនរគ្នាបាទពិតជាណៃមែនតើសម្រាប់អូប្រូអេនស៊ីឈូតដែលគាត់ឆ្លាញ់ពីចង់បានស្ដាយរមហ្នឹងអ្នកនរគ្នាអូខេអញ្ចឹងខ្ញុំមកដល់គឺខ្ញុំបាទឌីដារ៉ូហ្គេមីងនឹងយកមកហើយអញ្ចឹងបាទយើងកលេចមកមើលឃើញជាមួយនឹងអាវដៃពើទេនរគ្នាមកអូម៉ាខប់សេរីអូខេអញ្ចឹងមកការពេលវេលាយូរក្នុងការរីវីញូជាមួយនឹងស្គីនកម្លើងឬជាស្គីនកោអាវអញ្ចឹងយើងចូលមើលស្គីនកម្លើងយូរតែម្ដង បាទអញ្ចឹងយើងចូលមកដល់ក្នុងការមើលស្គីនកម្លើងនោះយើងឃើញជាមួយនឹងអំ4A1បាទអំ4A1មាន2ដើមតែយើងមិនសូវជាជំនួយ A1 ត្រាប់ AK Dragon គឺជួយ damage ពីរ ដូចជា បាញ់ លឿន មួយ នៅ អ្នកនរគ្នា បាទ អញ្ចឹង បើ ចំណែក AK កំបិត នេះ វិញ ជួយ damage មួយ គឺជា ដើរ លឿន ពីរ ហ្នឹង អ្នកនរគ្នា បាទ គឺ ខប់ សេរី មែន តែ នៅ ពេល ដែល យើង ដើរ បាញ់ គេ យើង កាន់ អានឹង មក បាទ អញ្ចឹង AK របស់ យើង គឺ ដាច់ អា ល្អ រហូត ដល់ 3 ដើម មែន អ្នកនរគ្នា បាទ AK នេះ AK Prince នេះ ក៏ ល្អ ដែរ AK កំបិត ក៏ ល្អ AK Dragon រឹត តែ ល្អ ទៀត អ្នកនរគ្នា គឺ ខប់ សេរី ប្រា ដែរ អញ្ចឹង M4 យក មាន skin ទេ បាទ skill របស់ យើង skill របស់ យើង ដាច់ ធម្មតាហ្នឹងចំនួន 4 skin ក្នុងណែនរបស់គ្នាបាទ អូខេ ត្រូវសារ យើងមាន 1 យើងមើល ជាមួយនឹង Pharma យើងមាន 3 ដើម មកដែរ Pharma ផ្សេង បាទ Pharma ផ្សេង នេះ យើងមាន LO Pharma បាញ់ 1 ដែរ បាទ Dragon មាន ទេ HM8 យើងមាន HM8 1 បាទ អញ្ចឹង យើងមើល ជាមួយនឹង M6 របស់ យើង បាទ M6 យើងមាន LO បាញ់ ដើម មក skin មាន 2 AN94 យើងមាន AN94 1 បាទ អស់ហើយ អញ្ចឹង យើង កਲੇច មកមើល ជាមួយនឹង UMP របស់ យើង បាទ UMP របស់ យើង គឺមាន ចំនួន 2 ដើម មក LO បាញ់ ទាំង 2 MP5 មាន ដើម VAM មាន 1 យើង កਲੇច មកមើល ជាមួយនឹង MP របស់ យើង បាទ MP របស់ យើង មាន MP អា LO បាញ់ MP Lucky Royal Akia មក ដើម ដែរ បងប្អូន បាទ ដូច ហៅ ដល់ កោ ហើយ Brother អញ្ចឹង យើង កਲੇច មកមើល ជាមួយនឹង MP4 របស់ យើង គឺ មាន MP4 3 ដើម ហើយ យើង មាន LO បាញ់ 2 ដើម មែន អស់ ហើយ ជាមួយ bánh lươn mà cắm thì chúng tôi có thêm crop pi cắm nữa nên bài chúng tôi đỏ ren mùi bài này đôi khi nữa là khi mà cặp tri với tài kêu lôi chân cũng với tài kêu thì chỉ skin lại khi rồi già chẳng là ok chẳng pk và dương miền mặt đam tên là khi bạn snap và dương miền snap với bùn đam ở bảy đam là bảy đam đắt all đấy thì mình mệt tí tí âm đam bảy tập vào miền tây chẳng ai đập dương âm chẳng miền skin ai đập dương mặt đam một đam all chứ nào khi mà chúng tôi đa lươn mà cắm thì chỉ chúng tôi bánh tròn hoặc bánh lươn mà cắm kia cao bay miền kia cao bay bay đa mà kiện cây dân bạn dây tê bạn kia trái đẹp lên của miền đây nữa kia chân ở dôi và không sử dụng đã đón miền buôn tram nữa kia ok bạn chân đa và con miền đây nữa kia chân ở bên đây bị xe nó cứ nữa kia cứ đầy lương đừng mong nữa kia mà cứ bật chân lôi mình đây mà sẽ gặp hero miền miền chốt đầy lương nó cứ lôi mình đây nữa kia cứ nhắm sai mình đây là chốt đầy lương nữa ok ចឹងសម្រាប់អូប្រូអេនស៊ីឈូតដែលគាត់ចង់បានអាដៃភ្លើងដូចជាអាចឆាតមកកាន់ពេករបស់ខ្ញុំបាទ DARO Gaming ហើយអានេះមានជាមួយនឹងស្ទាយរមជូនផ្កាទៀតអ្នកនរគ្នាបាទហ្នឹងហើយអូខេអញ្ចឹងយើងមកមើលជាមួយនឹងស្គីនតកោរបស់គាត់មានស្គីនតកោរហូតដល់ 4 តែម្ដងហ្នឹងស្គីនតកោនេះគឺល្អល្អដែរអ្នកនរគ្នាអូខេខាប់សេរីអញ្ចឹងអូខេអញ្ចឹងយើងក៏លេចមកមើលជាមួយនឹងស្ទាយរមរបស់យើងអ្នកនរគ្នា Okay, style room bọc quần, style room bài bài, style room low nè, okay, bà okay, cứ style room bọc quần nên chơi mình tên. Bà vậy đẹp xe nó cứ nè, đó nè, để tay trong ban nó cứ style room mà chun ca hay tay đó, okay, bà cứ style room từ đi chạm mình tên. Okay, chơi gì cũng mới tiếp, nói style room bọc quần cứ nên chơi ăn cua xám nè, đó nè, cứ đọc pi nè, okay, bà okay. Chân skin lan, mà tô training bọc quần cứ nè, mà tô training à lò mùi đai hay lan làm burgundy bọc quần cứ nè, làm burgundy nè, làm burgundy training bọc này. Okay, bà hai chơi mình tên, okay. Chẳng có bộ bọc quân của mình chẳng cứ xong mình bộ mình sai bộ mình ấy chẳng hả nà ok hình xã xong bọc quân của mình chẳng training không đây chẳng sao phải rồi nếu bọc training thì chẳng nên bảo mình mà ấy chẳng dừng mơ cao tại một đôi nào nè bà và chụt cả môi ok chẳng dừng cái lấy mơ cao sổ tại một đôi nào nè mọi xe tập băm xăm tập bài dũ
អូខេអញ្ចឹងបើអ្នកទាំងអស់គ្នាមើលហើយបងភ្លេចជួយចុច Subscribe Burn ឲ្យ Channel របស់ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូលោក Aero ដូចជាវីដេអូផ្សេងផ្សេងទៀតហ្នឹងហើយពីខ្ញុំបាន DARO Gaming អញ្ចឹងខ្ញុំមានតែអរគុណអ្នកទាំងអស់គ្នាមានតែម្រាមដៃដល់អរគុណអ្នកទាំងអស់គ្នាដែលជួយគ្រប់គ្រងជួយទស្សនារបស់ខ្ញុំបាន DARO Gaming អញ្ចឹងបើមាន Hero ល្អល្អខ្ញុំនឹងធ្វើការ Review លក់អីយ៉ាបាទអ្វីដែលពិសេសនោះបាទអ្នកទាំងអស់គ្នាគឺឈុត Alok ទៀតអ្នកទាំងអស់គ្នាបាទគឺណៃមែនទែនអញ្ចឹងជួយ Alok ខ្ញុំពាក់ពាក់នេះមកហើយដោះក្បាលវាចេញវាអត់លុយនឹងក្បាលអូខេបាទណៃបាទទៅហើយអ្នកទាំងអស់គ្នាបាទឈុត Alok 1800ក៏មានដែរអ្នកទាំងអស់គ្នាបាទគឺខប់ស្រីតែហ្មងអូខេហ្នឹងហើយអញ្ចឹងឈុត Alok ក៏មានដែរអ្នកទាំងអស់គ្នាបាទអាចទស្សនាបានបាទឈុតនេះក៏មានអញ្ចឹងក៏អើរបស់គាត់មានច្រើនគួរសមតែអត់មានអើរស្រីស្រីចាស់អញ្ចឹងណាបើតែគាត់មានជាមួយនឹងឈុត Hero Alok ដាច់តែម្ដងអូខេបាទឈុតកាយឡាគីរ៉ូយ៉ាល់នេះក៏មានឈុតពូខៀវមួយឈុតផងដែរអ្នកទាំងអស់គ្នាបាទអញ្ចឹងនេះអូខេហើយកីឡាគាត់មានអញ្ចឹងឈុតអាឡុកអើសាក់នេះគាត់មានទៀតអ្នកទាំងអស់គ្នាបាទហ្នឹងហើយអញ្ចឹងណាអាចចាត់មកសួរតម្លៃតាមផេកបានណាចុះថ្លៃអីយើងអាចនិយាយគ្នាបានទៀតអ្នកទាំងអស់គ្នាអូខេអញ្ចឹងមានតែប៉ុណ្ណឹងទេហើយយើងមើលមួយឈុតរបស់យើងបាទឈុតយើងក៏មានឈុតមានចាមួយផងដែរអ្នកទាំងអស់គ្នាអូខេហើយរំទៅកាតរបស់គាត់គឺបុកលុយរៀងច្រើនមែនទេអ្នកទាំងអស់គ្នាហើយមើលសកាតរបស់ណូទៀតអូខេចឹងយើងមើលជាមួយនឹង Hero ស្រីតែម្ដងអ្នកទាំងអស់គ្នាមកឲ្យសាំយូនឹងហីអូខេណា Hero ស្រីចេះអូខេប្រដាចឹង Hero ស្រីយើងអត់មានអីមើលច្រើនទេគេមកមើលតែឈុតខោអស់បានព្រោះខ្ញុំអត់សូវលេង Hero ស្រីទេអ្នកទាំងអស់គ្នាហ្នឹងហីចឹងសូមនិយាយតិចបាទអ្នកដែលចង់លក់ Hero ចង់ទិញ Hero អាចឆាតមកកាន់ Page ខ្ញុំបាទ Hero Gaming ដូចជាធានាសុខភាពជូនអ្នកទាំងអស់គ្នា 100% ផងដែរប៉ុន្តែនៅពេលដែលគាត់វេលួយខ្ញុំបាទហើយខ្ញុំបាទដកបានខ្ញុំបាទនឹងផ្ញើ Password ផ្ញើទៅឲ្យហើយបើសិនជា Pro ធ្វើឲ្យមានគេហិចយកបានហិចយកអីវិញអញ្ចឹងគឺខ្ញុំអត់ទូខុសត្រូវទេប្រដៅអីសារអីខ្ញុំបាន Send Password Send នេះឲ្យ Pro ឯងចូលលេងអស់ហើយអញ្ចឹងខ្ញុំអត់បានទូខុសត្រូវទេបើសិនជា Pro ឯង Send លុយឲ្យខ្ញុំហើយខ្ញុំដកបានខ្ញុំ Send Password ឲ្យ Pro ឯង Private ចូលអាហ្នឹងបាទខ្ញុំទូខុសត្រូវឲ្យប្រដៅអូខេអញ្ចឹងណាយើងកុំឲ្យខាតពេលលេងយូរនិយាយរឿងឯណៃយើងមើលឈុតកៅតែម្ដងអូខេបាទអញ្ចឹងឈុតរបស់គាត់ឈុតឈុតស្រេចគឺមានរត់ដល់4ឈុតជាប់តែតែមួយអស់នេះអូខេបាទដូចអត់មានអីទេបាទហើយសម្រាប់ Hero នេះផងដែរគឺនិយាយពីសัตว์វិញអ្នកនរគ្នាបាទគឺមានចង់ទាំងអស់នេះអរនេះសัตว์គាត់មានចង់ទាំងអស់ហើយនេះអត់តែអាពេតប៉ោងនេះមួយហើយ entry អាសัตว์នេះគាត់សัตว์ជំនួយតកគាត់មាននេះគាត់មាន skin ល្អដែរអ្នកនរគ្នាហើយអាជ្រុងនេះគាត់ជ្រុងរបស់មិនទៀតបាទសัตว์សេរីចាស់គាត់មាន skin និយាយទៅ skin សัตว์របស់គាត់គឺមានសឹងទាំងអស់នេះអរគ្នាបាទនេះនៅខ្វះតែ3ហើយអ្នកនរគ្នាបាទគឺខប់សេរីតែអស់ហ្នឹងហើយអញ្ចឹងវីដេអូ review លក់ Hero តម្លៃ45ដុល្លារចរចានេះគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នាអញ្ចឹងពីខ្ញុំបាទ DARO Gaming គឺមានតែម្រាមដៃ10អរគុណអ្នកនរគ្នាដែលជួយគ្រប់គ្រងជួយទស្សនាដូចជាជួយទិញដូចជាការទុកចិត្តនៅលើខ្ញុំបាទ DARO Gaming អញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេអ្នកនរគ្នាបាទជួបគ្នាជាមួយនឹងខ្ញុំបាទ DARO Gaming នៅវីដេអូលក់ Hero Free Fire ក្រោយៗទៀតអ្នកនរគ្នាបាទបាយបាយ